ខែ9ថ្ងៃ20ខ្ញុំចេញទៅក្រៅប្រទេសជួបជាមួយបងប្អូននៅនោះរំពឹងជួបគ្នាហើយបាទជួបគ្នាខ្ញុំកាន់ទៅអាមេរិកយូរបាទបាទជួបហើយក៏មានបងប្អូនខ្លះគាត់នឹងគេកំពុងប្រមូលគ្នាទៅស្រែជាឲ្យទៅចុះខ្ញុំថាអីទៅបាទដូចខ្ញុំនិយាយទៅកុំទៅធ្វើអីខុសច្បាប់ពីអាមេរិកចាប់ហើយអ្នករៀបចំប្រមូលគេធ្វើបាតកម្មនឹងទទួលខុសត្រូវផងក៏មានអីរត់ចោលភាគច្រើនអ្នកដែលចេញឈ្មោះប្រមូលគេធ្វើបាតកម្មមកដែលមានមុខទេដល់ពេលទៅណាទៅអាហ្វ្រិកទៅរួមនៅអាហ្វ្រិកបាត់ឲ្យគេទៅចូលហាលភ្យុះហាលតកអីនៅនោះទៅស្រែជាសំដេចលើកនេះខ្ញុំថាខ្ញុំវាធ្លាប់ទៅហើយតែចេញទៅក្រៅដូចមិនទេបើគេអត់បើថាកន្លែងខ្លះបើពួកក៏អត់លើកគ្នាមកជិះដូចចង់ភ័យខ្លួនមិនទំលាប់យើងមិនគួរទេហើយបងប្អូនខ្លះសួរថាតើបើគេបាតកម្មអញ្ចឹងយើងមានគ្នាដែរតាហេតុអីយើងមិនទៅធ្វើបាតកម្មតបតពេលដែលខ្ញុំធ្វើពិធីនៅខាងក្រៅគេស្រែកនៅក្រៅជេរទាំងបងប្អូនចូលរួមនៅក្រៅ100អ្នកជេរនៅក្នុង400អ្នកក្នុងសាលគេសួរថាហេតុអីមិនឲ្យបងប្អូនចេញទៅជេរកុំវាគ្មានចំណេញអីទេបងប្អូនបញ្ចេញមតិជាសិទ្ធិរបស់គាត់បងប្អូនចូលរួមស្ដាប់ជឿរបស់យើងកុំឲ្យខ្មាស់គេ